ចាសិតតែទឹមតម្លាក់ទាំងអស់ចាអតិថិជនអង្គពូមីងអើយចង់បានលឿនលឿនមកចង់បងមលក់ក៏ដោយចង់ទិញដូចសុតក៏ដោយចង់វាយដូរក៏ដោយពិសេសជាងគេអតិថិជនចង់លក់វិញ សួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះគឺធ្វើការតាក់តម្លាក់តាក់ទៀតណាតម្លាក់ទូរថយន្តចំនួន6គ្រឿងអេចាពេលខ្លះបងប្អូនណាអ៊ំពូមីងណារៀងរវល់ចាពេលចឹងធ្វើអីក៏ដោយរៀងលឿនលឿនប្រញាប់ប្រញាប់ចានេះគឺជាប្រភេទគេមកនេះ012ចានិយាយទៅបងប្អូនទាំងអស់គ្នាអ៊ំពូមីងទាំងអស់គ្នាឡានយើងតម្លាក់មកក៏អត់មានបុកប៉ះអត់មានកន្លាប់អត់មានកាត់តអត់មានស្ងោពណ៌ទេចាថ្ងៃនេះតម្លាក់គេមកនេះ4ព្រុស2ហើយឡាននៅក្នុងស្តុកនេះក៏ច្រើនដែរណាហើយអានេះមិនតម្លាក់យូរតម្លាក់ម្សិលមួយថ្ងៃចាមកគូនេះចាសិតតែទឹមតម្លាក់ទាំងអស់ចាអតិថិជនអង្គពូមីងអើយចង់បានលឿនលឿនមកចង់បងមលក់ក៏ដោយចង់ទិញដូចសុតក៏ដោយចង់វាយដូរក៏ដោយពិសេសជាងគេអតិថិជនចង់លក់វិញ មកឲ្យលឿនខា power ទទួលទិញចាស់អានេះសូដល់អំពើជាប្រភេទពាក់កណ្ដាល full ទៅតម្លាក់អានេះមួយម៉ូនស្ដើងខ្លាំងមែនតើចាតោះអាហ្នឹងតម្លៃប្រហែលផ្លាកលេខចាអញ្ចឹងបងបងអង្គពូមីងចាចង់បងមលក់ទិញលុយសុទ្ធមកឬក៏ចង់បងមលក់ដាក់ឯកសារត្រឹមតែ2សន្លឹកទេតែញៀនបានធ្វើគ្រួសារបញ្ជាក់ប្រាក់ខែឬក៏ចំណូលលក់ដូរថតទីតាំងលក់ដូរមកកក់លុយ100កុំភ្លេចណាហើយខ្ញុំសូមផ្ដាំទៅដល់បងប្អូនទាំងអស់គ្នាផងបើសិនជាបងប្អូនទាំងអស់គ្នាឃើញខ្ញុំកូនចៅខ្ញុំបុគ្គលិកខ្ញុំឲ្យតែ page Car Power Car Power តទេ Car Power លក់គ្រឿងបន្លាស់ Car Power Service ឬក៏ Wa Police Sale Car page ទាំង4ហ្នឹងគឺជា page របស់ខ្ញុំនៅក្នុងការគ្រប់គ្រងរបស់ខ្ញុំទាំងអស់ក៏ដូចជា page ផ្លូវការរបស់ក្រុមហ៊ុនទាំងអស់អញ្ចឹងសូមបងប្អូនអ៊ំពូមីងកុំមានអារម្មណ៍ថាចំបុគ្គលិកនិយាយខ្លាចកក់លុយទៅបាត់លុយចាវេមកកងខ្ញុំគឺវ៉ាផលីនឹងឯងអត់មានបាត់ទៅណាទេណាបងប្អូនណាចាហើយខាងក្រុមហ៊ុនយើងមានទំនួលខុសត្រូវទី1បើបងប្អូនអត់ជាប់យើងឲ្យលុយកក់វិញបងប្អូនជាប់មកដកឡើងក៏យើងឲ្យលុយកក់វិញយើងមិនមែនយកលុយនឹងទៅបូកនឹងសេវាផ្សេងៗអត់ទេតែចំណុចសំខាន់បើបងប្អូនជាប់ហើយអត់យកអាហ្នឹងអត់បានទេលុយកក់វិញណាទី1ទី2បើបងប្អូនមិនសហការឬក៏បងប្អូនលាក់ព័ត៌មានខ្ញុំក៏អត់បានដែរអញ្ចឹងជំរាបឲ្យហើយបងប្អូនណាចង់បានពិតប្រកបអញ្ជើញមកតែបើចង់បានលេងលេងអត់បានទេចូលទៅលើទៅអាចចូលត្រង់តែមកហ្នឹងទៅតោះហ្នឹងហើយអរគុណបងប្អូនទាំងអស់គ្នាជំរាបលា bye bye.